Thvai tbat ta rung phiet thai ralok chivit dai min tu ai srei ya ya tu ai prah mae ban kon long phot te chran chnam ka dai pontae tu sanik chon neu mon phlech laoy dai sa rung nih lo meu khlang tam dan ster daich bai daich teuk yang na meun ba krolech meu tu ang phsaing tiet neu knong rung nih veng mok tol pachabon khoen tha samtuh nei ka kontro robos puok ke kan tae tu ban prachea prayapheap thaim tiet dara teang nuh ru mien មួយ តើ ចរិន ផន នៅ ក្នុង រឿង នេះ ផង ដែរ តារា ស្រី តូច ល្អិត តើ ចរិន ផន សម្ដែង ជា អ្នក នាង ពាក ជា មួយ នឹង ទេព កោសល របស់ នាង តារា ស្រី អាយុ 31 ឆ្នាំ រូប នេះ គឺ ជា តារា សម្ដែង លេខ ធ្លោ ម្នាក់ ប្រចាំ ទូរទស្សន៍ ថៃ ប៉ុស្តិ៍ លេខ 3 2 នីឆា នាថា នីឆា តារា សម្ដែង វ័យ 25 ឆ្នាំ រូប នេះ វិញ ក៏ ជា តារា សម្ដែង វ័យ ក្មេង ដែល មាន សមត្ថភាព សម្ដែង បាន យ៉ាង ល្អ នៅ ក្នុង រឿង រលក ជីវិត នេះ ដែរ នីឆា សម្ដែង ជា តួ អង្គ ដាវ ដែល ជា មិត្ត ល្អ របស់ យ៉ាយ៉ា ខណៈ ដែល ពេល នេះ នាង កំពុង ថត រឿង ថ្មី ជា មួយ តារា ប្រុស Alex Thiradet ផង ដែរ 3 4 Nalin Thiem ចូល មក ដល់ តារា ស្រី វ័យ 30 ឆ្នាំ រូប នេះ វិញ ក៏ មិន ខុស គ្នា ប៉ុន្មាន ដែរ កាន់ តែ ឡើង កោត ជា បន្ត បន្ទាប់ ជា ពិសេស ពេល ចាប់ ដៃ គូ សម្ដែង ជា មួយ តារា ប្រុស ផន ណវ៉ាត់ ហើយ បច្ចុប្បន្ន រឿង ភាគ ថ្មី របស់ នាង កំពុង ចាប់ បញ្ចាំង លើ កញ្ចក់ ទូរទស្សន៍ ថៃ ប៉ុស្តិ៍ លេខ 3 ព្រម ទាំង ទទួល បាន ការ ឆ្លើយ តប យ៉ាង ល្អ ពី ទស្សនិកជន 4 ម៉ាសុ ចន្ទ យ៉ាង ឌីគុល ចូល មក ដល់ តារា សម្ដែង សង្ហាម វ័យ 27 ឆ្នាំ រូប នេះ វិញ បាន សម្ដែង ជា តួ រង គូ ជាមួយ នីឆា នៅ ក្នុង រឿង ភាគ នេះ ផង ដែរ បន្ទាប់ មក លោក បាន ឈាន ដល់ ការ សម្ដែង ជា តួ ឯក ទៀត ផង ហើយ បច្ចុប្បន្ន ក៏ ជា តារា រ៉ាប់ ថ្មី មាន ប្រជាប្រិយភាព ប្រចាំ ទូរទស្សន៍ ថៃ ប៉ុស្តិ៍ លេខ 3